សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមិនណែនាំបងប្អូនទាំងអស់គ្នាអំពីការដាក់រង្វង់រត់តាម object អត់តើរបៀបថារត់តាមអ្វីយើងចង់ឲ្យរត់តាមអញ្ចឹងបងប្អូនតោះដំបូងយើងចូល CapCut ទាំងអស់គ្នាមកតមកទៀតយើងត្រូវរើសវីដេអូដែលយើងចង់កាត់បងប្អូនឆ្លែងណា project ហ្នឹងមកអូខេយើងខ្ញុំអូរវីដេអូហ្នឹងខ្ញុំដាក់ទៅអូខេវីដេអូមួយនេះចាស់ជប់ចាំតិចបងប្អូនអូរវីដេអូអូខេវីដេអូនេះអូខេបងប្អូនអញ្ចឹងញ៉ាំខ្ញុំចង់ដាក់ឲ្យវីដេអូរត់តាមម៉ូតូមួយនេះដោយសារខ្ញុំជាប្រភេទ CapCut Pro ខ្ញុំអាចលុប logo ចេញចុច select លើនឹងមកចុច delete នេះមកតមកទៀតហើយខ្ញុំនឹងបង្ហាញពីរបៀបដាក់ slow mode ខ្ញុំចង់កាត់បែបនេះចង់ដាក់តាមនេះទៅយើងដាក់តាមនេះចាំពីធំតិចសិនអូខេនេះកាត់មួយទៀតខ្ញុំចង់ដាក់ឲ្យវា slow mode តាមនេះកាត់នេះមួយទៀតខ្ញុំ select កណ្ដាលនេះលឿនបងប្អូនចុចឡើង speed នេះមកខ្ញុំសេរី speed វាធ្វើ5ចុះអូខេចាំមើលបងប្អូនអ្នក play សិនអូខេបន្តមកទៀតយើងបានប៉ុណ្្នឹងហើយយើង select លើនឹងដដែល select លើនឹងដដែលយើង select ហៅពាក្យកន្លែង sticker បងប្អូនខាងក្រោមនេះ sticker ខ្ញុំយកឡើងរូបរង្វង់មួយចុះខាងណាចេះយកឲ្យតាមអូខេមួយនេះយើង select មកហើយយើង output អ្វីយើងដាក់មកយើងប៉ុណ្ណេះចុះអូខេធម្មតាវាយើងដាក់ចឹងវារត់តាមបងប្អូនឃើញនេះវារត់តាមទេចឹងយើងដាក់ចង់វារត់តាមយើងធ្វើចេះមកប៉ុណ្ណេះយើងអូនធំតិចស្រីវាតិចមកអូខេបងប៉ុណ្ណឹងយើងស្រីតិចមកជប់បន្តវាស្រីចឹងហើយថើចឹងហើយយើងចុចសញ្ញាខាងលើនេះសញ្ញាការ៉េ4ជ្រុងហ្នឹងចុចលើវាមកប៉ុណ្ណឹងយើងពេលយើងអូសបន្តិចមកអូសបន្តិចយើងស្រីទៅមុខបន្តិចអូខេបងប្អូនយើងស្រីតាមម៉ូតូហ្នឹងណាតិចទៀតយើងស៊ូមបន្តិចមកបងប្អូនទៀតយើងស្រីទៀតទៅស្រីតាមវារហូតបងប្អូនស្រីតាមវារហូតដល់ផុតអ្វីយើងចង់បានហ្នឹងទៀតមកគេស៊ូមទុចទៀតមកអូខេហើយតាមទៀតអូខេតាមទៀតស៊ូមទៀតតាមទៀតចង់បងប្អូនចាំមើលយើង play វីដេអូហ្នឹងអូខេរត់តាមរហូតអូខេតែមានប៉ុណ្ណឹងទេវីដេអូអូខេបងប្អូនបន្តមកទៀតយើង export មកខាងលើនេះជាពាក្យ export ហ្នឹងគឺរួចរាល់បងប្អូនអូខេរួចរាល់បងប្អូនចុចដាក់មក